ដើមខ្ចាស់បើនេះស្រកស្រែបានអាចស្គាល់ប្រភេទដើមខ្ចាស់នេះគឺហូបផ្លែបានបងប្អូននេះគឺការរៀបចំទស្សនភាពទាំងស្រុងបងប្អូនហើយកុំភ្លេចជួយ like ជួយ share អ្នកមួយផងនេះជាកម្មវិធីមួយគេហៅថាពីបុរាណបងប្អូនហើយក៏ខ្ញុំក៏សូមទោសជាអធិស្ឋានចំពោះតម្រងវីដេអូនេះផងដែរគឺអត់បានផ្ដិតជាប់លើបឬក៏បានផ្ដិតចំស្អាតដោយសារអីគឺទី1យើងវាចាំងពន្លឺហ្នឹងឯងបងប្អូនហើយតាមពិតពេលហ្នឹងគឺស្អាតបាទមានស្នេហ៍បងប្អូនយូរយើងប្រតិទិភាពរបៀបហៅថាផ្លែជាមួយនឹងទេសភាពតម្រងអនុស្សាវរីយ៍ស្រុកស្រែបងប្អូនខ្លះក៏យល់ហើយទេសភាពយើងនៅជនបទទីរួមជនបទគឺយើងដឹងហើយពីរបៀបនៃការហើយជំនួសអត់ដូចទីក្រុងទេបងប្អូននេះគឺទស្សនវិជ្ជាមួយដែលខ្ញុំរំលឹកប្រៀបដូចខ្ញុំរំលឹកតម្រងអនុស្សាវរីយ៍ខ្ញុំបាទសប្បាយបងប្អូនគឺដើរសៀលគោដើរបាច់ត្រីដើរតាមនេះអញ្ចឹងបងប្អូនអូខេយើងបំបែអារម្មណ៍មកទស្សនានៅការហែជំនួសបងប្អូនយើងចាំជួបគ្នាកម្រងវីដេអូបន្តជាមួយនឹងadmin បន្តទៀតផងដែរបងប្អូនអូខេអញ្ចឹងយើងវីដេអូនេះយើងឆ្លាស់នៅត្រឹមនេះដោយសារទី1គឺសម្លេងតន្ត្រីធុងបាសវាអាចនឹងឮចូលខ្លាំងក្នុងវីដេអូនេះបងប្អូនបាទគឺទេសភាពនេះគឺ